្ទុះភាពរំជើបរំជួយថ្មីតកតងនឹងនគរបាលបាញ់សម្លាប់យុវជនម្នាក់និងប្រតិកម្មរបស់ប្រធានាធិបតីបារាំងកងកម្លាំងសន្តិសុខដែលបានដាក់បន្ថែមរាប់ពាន់នាក់កំពុងប្រឈមនឹងភាពរំជើបរំជួលនៅយប់ថ្ងៃទី2ក្នុងប្រទេសបារាំងបន្ទាប់ពីអ្នកបើកបររថយន្តជាយុវជនវ័យ17ឆ្នាំម្នាក់ត្រូវបានបាញ់សម្លាប់ដោយនគរបាលជិតទីក្រុងប៉ារីសកាលពីថ្ងៃអង្គារអំឡុងការត្រួតពិនិត្យសណ្តាប់ធ្នាប់ចរាចរណ៍យុវជនដែលមានឈ្មោះថាណាហែលអឹមត្រូវបានបាញ់នៅចំណុចត្រួតពិនិត្យមួយខណៈដែលជនរងគ្រោះបានបើករថគេចនិងបានប៉ះទង្គិចគ្នាភ្លាមៗនគរបាលក្រុងប៉ារីសនិយាយថាពួកគេបានទប់ទល់នឹងអំពើហិង្សាថ្មីរយៈពេលខ្លីនៅក្នុងទីក្រុងតូលូសក្រុមអ្នកតវ៉ាបានដុតបំពួកភ្លើងនឹងគប់ដុំថ្មទៅលើក្រុមអ្នកពន្លត់អគ្គិភ័យស្របពេលពួកគេព្យាយាមពន្លត់ភ្លើងក្រុមអ្នកតវ៉ាក៏បានប៉ះទង្គិចគ្នាជាមួយនគរបាលផងដែរនៅភាគខាងជើងនៃទីក្រុងលីលសារព័ត៌មានក្នុងស្រុកបានរាយការណ៍ថានៅក្នុងភាគខាងជើងទីក្រុងរ៉ែនមនុស្សប្រហែល300នាក់បានប្រមូលផ្តុំគ្នារូបវិញ្ញាណខណ្ឌយុវជនរងគ្រោះរូបនោះដោយភាគច្រើនក៏បានដុតបំពួកភ្លើងនឹងត្រូវបានបំបែកដោយនគរបាលដើម្បីឲ្យក្រុមអ្នកពន្លត់អគីភ័យពន្លត់ភ្លើងផងដែរលោកប្រធានាធិបតីបារាំងអេម៉ានុយអែលម៉ាក្រុងបាននិយាយថាការបាញ់សម្លាប់យុវជនណាហែលគឺជារឿងមិនអាចអត់អន់ឲ្យបានប៉ុន្តែការអធិប្បាយរបស់លោកបានបង្កឲ្យផ្ទុះកំហឹងពីក្រុមសហជីពនគរបាលដែលបានចាត់ប្រក័ណ្ឌរូបលោកពីបទរុញឲ្យតុលាការស្វែងរកក្រុមមន្ត្រីជាប់ពាក់ព័ន្ធករណីនេះមកកាត់ទោសមនុស្សយ៉ាងហោចណាស់77នាក់ត្រូវបានចាប់ខ្លួនក្នុងប្រទេសបារាំងអំឡុងការតវ៉ានៅយប់ថ្ងៃទី2ដែលបង្កឡើងដោយសារការបាញ់សម្លាប់យុវជនវ័យ17ឆ្នាំពីសំណាក់នគរបាលជំរាបសួរសាលារៀនរិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនរិនវិយូសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀននៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះមាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនយើងខ្ញុំចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ចុងខែមិថុនាសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមាតាបិតានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាល់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួលចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមរយៈលេខទូរស័ព្ទ07438439និង07483839សូមអរគុណសាលា Grand View ជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក